Bọn bác sĩ cái từ pra cầm rạch ná để dừng cua tại mình to hay pra cầm rạch ná để dừng mình cua mình to mình đang làm mình to vào pra tiết đấy បាទយល់ទេសំណួរឡានអាការៈឡានកម្រិតណាដែលយើងចាំបាច់ត្រូវតែដូរបូស៊ីចេញហើយអាការៈឡាននៅប៉ុណ្ណាដែលយើងដូចថាវាមិនទាន់ដូរណា ហ្នឹង ហើយមានគុណសម្បត្តិគុណវិបត្តិអីខ្លះតាក់ទងជាមួយនឹងប៊ូស៊ីឡានបងប្អូនដែលប្រើប៊ូស៊ីឡានឆេះញាក់ឆេះញ័ររឿងមកគួរសមមិនបាច់ថាឆេះកន្ត្រាក់ណាអង្គើឡានទេមិនដល់ថាហ្នឹងទេដល់ឆេះញ័រឆេះញាក់ជន់ហ្គារៀងស្ពឹកអត់សូវស្ទុះគឺអាបញ្ហាហ្នឹងឯងដែលបណ្ដាលឲ្យស៊ីសាំងច្រើន ចឹងបើបងប្អូនត្រូវបន្តប្រើបន្តទៀតច្រើនខែបងប្អូនខាតវិញទេខាតសាំងដោយសារវាស៊ីខុសពីធម្មតាហើយអញ្ចឹងធម្មតាថា Toyota Prius ស៊ី5លីត្រដល់ពេលយើងអត់តន់ដូរបូស៊ីនៅតែជិះទាំងដែលជន់ហ្គាទៅស្ពឹកប្រឹងជន់ហើយម៉ាស៊ីនឡានវារៀងងាងហើយវាស៊ីសាំងច្រើនទៅឡើង7លីត្រឬក៏8លីត្រអាហ្នឹងបងប្អូនខាតជាងបងប្អូនឆាប់ដូរបូស៊ីទៀតខ្ញុំនិយាយបែបនេះមិនបងប្អូនមិនឃើញខ្ញុំលក់ហើយចេះតែ និយាយដើម្បីបងប្អូនដូរឯងប៉ុន្តែនិយាយនេះគឺដើម្បីឲ្យអូនឲ្យបងប្អូនពិចារណាថាតើវាចំណេញឬក៏ខាតដល់ពេលដែលយើងព្យាយាមសន្សំព្រោះការសន្សំខ្លះវាមិនមែនធ្វើយើងចំណេញទេការសន្សំខ្លះធ្វើយើងខាតទេកន្លែងហ្នឹងណា សន្សំ$30មួយខាតមួយខែមែន សន្សំអត់ដូរបូស៊ី$20ឬក៏$30ដែលកាត់បន្ថយការស៊ីសាំងបងប្អូនជិះទាំងស្ពឹកច្រើនខែមួយថ្ងៃថាបងប្អូនជិះ15ថ្ងៃចុះមួយខែជិះ15ថ្ងៃចុះ បាទ អញ្ចឹងមួយថ្ងៃវាស៊ីអស់2លីត្រអញ្ចឹង15ថ្ងៃប្រហែល30លីត្រ ហ្នឹង អញ្ចឹង30លីត្រ$30បាត់ហើយតែកន្លះខែ កាន កន្លះខែមកកាន$30 ពីតម្លៃលើ 10 បូស៊ីបាត់ហើយ អានេះសាំងធូរថ្លៃ បាទ សាំងថ្លៃមកកាន 5 20,000 10,000 20,000អញ្ចឹងគឺកន្លែងនេះផ្ដាំផ្ញើទៅបងប្អូនការសន្សំចៃខ្លះមិនមែនការសន្សំចៃហ្នឹងសុទ្ធតែចំណេញទេការសន្សំចៃខ្លះគឺវាធ្វើឲ្យយើងខាតទៅវិញទេប៉ុន្តែការសន្សំចៃភាគច្រើនគឺដឹងតែចំណេញទេប៉ុន្តែខ្លះចំនួនខ្លះដែលយើងគិតមិនដល់គឺវាធ្វើឲ្យខាតវិញទេដូចរឿងប៊ូស៊ីអញ្ចឹងបងប្អូននៅពេលដែលបងប្អូនសន្សំចៃពេកអត់ដូរប៊ូស៊ីជិះឲ្យជន់ប្រឹងអីស្ពឹកផងអីផងដល់ពេលមើលសាំងជាក់ស្ដែងវាចំណាយច្រើនជាងការផ្លាស់ប្ដូរប៊ូស៊ីថ្មីទៅទៀត